ក្រុមហ៊ុនឧបត្ថម្ភវិស័យកីឡាធំជាងគេនៅក្នុងប្រជាជាតិកម្ពុជាសូមទស្សនាគូប្រកួតការពារនៅតាមខ្សែក្រវ៉ាត់ បាទសូមជើញទស្សនាការប្រកួតបាទអ្នកបោកដាប់អាប់ឌុលឡាហ្កាតា The Black Diamond បាទដើរចូលជើងល្វីយូមួយធាក់ឆ្វេងពីជើងល្វីបាទចង្វាក់មួយមួយអាយយអាប់ឌុលឡាហ្គេតារ៉ាមកលេងទឹកដីកម្ពុជាលើកដំបូងមានឱកាសទៅដើមខ្សែក្រវ៉ាត់ទាត់ស្រាលស្រាលទាត់ តុងទៀតសិនបាទគុណ5ទឹកកាប់តឡាឆ្វេងមកពីអាប់ឌុលឡាហ្កាតា The Black Diamond ទៅលើជើងល្វីសំសំបាទបច្ចេកទេសអាយ៉ូចូលពីគេកាប់ចានឆ្វេងមកមួយពីអាប់ឌុលឡាហ្កាតាហើយវិញ្ញាដល់ចូលយ៉ាយកមួយកាប់តឡាឆ្វេង ទាត់ជើងក្រោមពីជើងល្វីទាត់ជើងក្រោមទៅមួយទាត់ជើងក្រោមយកមកវិញដូចគ្នាហើយឆ្វេងរបស់ប្រច័នពីអាប់ឌុលឡាទាត់ជើងក្រោមចូលចាប់គេអីយយមិនធម្មតាទេបងម៉ៅខ្ញុំនេះម៉ៅតែម៉ៅមានជាតិណាអ្នកដើរចូលអាប់ឌុលឡាកាប់តឡាឆ្វេងទាត់ឆ្វេងទៅមួយដូចគ្នាផុតបច្ចេកទេសតិចនេះខលទៅទីអ្នកដើរចូលពីជើងល្វីទៅអាប់ឌុលឡាមួយពីរមួយពីរអីយយកញ្ឆក់មួយពីរទៀត លួនមែនទែនក្តាប់ដៃរបស់អាប់ឌុលឡាហើយឆ្វេងមួយទៀតសងមកវិញដូចគ្នាទេផ្លាស់សេចេញបន្តិចពីអាប់ឌុលឡាកំពុងតែស្រឡឹងមើលហើយក្តាប់ដៃស្រាប់បញ្ជូនទៅកាប់កន្លែងស្រាប់កាប់កន្លែងស្រាប់សងមកវិញដូចគ្នាអីយើយវាយលះសងលះនិយាយធំទឹកឆ្វេងពីអាប់ឌុលឡានៅទីអ្នកដើរចូលដើរចូលអ្នកស្រាប់ទល់ពីអាប់ឌុលគាត់ជើងក្រោមក្តាប់ដៃបដូរមកមួយ លូកឆ្វេងលូកឆ្វេងសមកវិញដូចគ្នាឆ្វេងស្រាប់ឆ្វេងតាមកាប់ត្រាឆ្វេងដើរជាប់ពីអាប់ឌុលឡាស្កាយតាអាប់ឌុលឡាឆ្វេងលោកមួយមួយសំសំក៏បបោលក្រែងបកលដោយប្រាថ្នាលោកឆ្វេងនេះទាត់មួយទៀតតែមកមួយពីជើងល្វីលូកឆ្វេងមកទៀត ញាក់គាត់ជើងក្រោមដើរចូលដើរចូលពីជើងល្វីហើយពីអាប់ឌុលឡាកំពុងតែស្រឡឹងហើយស្រឡឹងហើយស្រឡឹងហើយដល់10វិនាទីចុងក្រោយហើយយកក្លាប់កអត់បញ្ហាពេលវេលាក៏កាន់តែគៀកចប់ទឹកទី1 បងប្អូននឹងទស្សនាជាមួយនឹងការប្រកួតបាគូដណ្ដើមនៅការពារខ្សែក្រវ៉ាត់រវាងកីឡាករឈឺល្វីជាមួយនឹងកីឡាករបារាំងបាជាបន្តមុនទៅទស្សនាការប្រកួតសូមត្រាំដល់គុណដល់ក្រុមហ៊ុនជីម៉ុងដែលជាក្រុមហ៊ុនបាទឧបត្ថម្ភវិស័យកីឡាធំជាងគេនៅក្នុងប្រជាជាតិកម្ពុជាចូលរួមប្រើប្រាស់នៅ app របស់ធនាគារជីម៉ុងបងប្អូននឹងប្រើប្រាស់ជាមួយនឹងធនាគារដែលមានបច្ចេកវិទ្យាដ៏ទំនើបបាទជាពិសេសគឺមានសុវត្ថិភាពខ្ពស់ ការប្រើប្រាស់ជាមួយនឹងធនាគារជីម៉ុងគឺជាការប្រើប្រាស់នៅសេវាកម្មដ៏ល្អដែលប្រើប្រាស់តាមរយៈធនាគារមួយដែលមានប្រភពច្បាស់លាស់ក្រុមហ៊ុនដែលបង្កើតឡើងដោយកូនខ្មែរមានទស្សនវិស័យវែងឆ្ងាយបាទជាពិសេសគឺធនាគារជីម៉ុងបាទចូលរួមសហការទាំងអស់គ្នាដើម្បីគ្រប់គ្រងកសិករជាតិរបស់យើងផ្ទាល់តែម្ដងបាទបងប្អូនដែលចង់ទិញនៅកសិផលដែលដាំដុះដោយកសិករខ្មែរចង់ជួយសម្រាលដល់កសិករខ្មែរ របស់ជើងល្វីអត់អីអេកែងបុកកណូនមួយទៀតរបស់ជើងល្វីកែងសងមកវិញដែរអើគាត់ហាត់គុណខ្មែរទេណាបាទជាមួយលោកគ្រូសៀងហៃដើរចូលដើរចូលជើងល្វីជើងល្វីដើរចូលគ្រៀកមួយសិនចាប់អោបកន្លែងនេះចាប់អោបអោបគ្នាទៅវិញទៅមកលោកគ្រូអូនបឋមញែកកីឡាករទៅពីរសិនបាទជើងល្វីទាត់ជើងក្រោមមួយសិនលូកម្ដាយណែនប៉ែតបាទចាំមើលតើជើងល្វីអាចការពារខ្សែក្រវ៉ាត់ជាលើកដំបូងរបស់ខ្លួនបានឬយ៉ាងណាបាទព្យាយាមធាក់ទប់មួយសិនអអាប់ដឡាដើរចូលអាប់ដឡាក្តាប់ដើរចូលពេញកន្លែងនេះអាប់ដឡាកែងមួយទៀតកែងដើរចូលអាប់ដឡាហក់បុកកែងកន្លែងនេះមួយទៀតអាយ៉ាជើងល្វីមិនគេអត់អីទេបាទជើងល្វីកំពុងតែប្រមូលមកវិញហើយអាអាប់ដឡាក្តាប់ដៃស្ដាំមួយឆ្វេងមួយអាយយអាយយកក្តាប់ដៃរបស់អាប់ដឡាពិតជាធ្ងន់មែនទែន។ បាទយ៉ាងណាក៏ដោយបាទជឿងល្វីអត់អីទេបាទជឿងល្វីជឿងល្វីព្យាយាមទុកអាប់ឌុឡាអាប់ឌុឡាអូយចូលមកដល់កន្លែងចូលមកដល់កន្លែងនេះពេញពេញកន្លែងនេះអូយពេញពេញឥឡូវលោកគ្រូអញ្ញាកដាលោកគ្រូអូនរាប់ហើយ Two, 2 three, 3 four, 4 five, 5 six, 6 seven, 7 eight. 8អត់អីទេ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 បាទឥឡូវអត់អីទេបាទ ចាប់ទឹកទី2 end of second round. លូកឆ្វេងទាត់ឆ្វេងអ្នកមកមួយទៀតកាប់តម្លៃឆ្វេងទៅលូកឆ្វេងទៀតពីអាប់ឌុឡាឲ្យឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំអូយអ្នកឆ្វេងទៀតនៅទីញាក់ដើរចូលហើយចូលពីជើងល្បីវិញហោមួយអាយយជង្គង់ហោះទាត់ក្រោម បាទអត់ថែមពីក្រោយទេដួលអានថែមពីក្រោយដែលលោកទាត់ជើងក្រោយពីអាប់ឌុឡាលឿនណាកាប់តម្លៃវិញអូយដល់ចូលទៀតកាប់តម្លៃស្ដាំសមកវិញដូចគ្នាទៅហើយទៅហើយដាំឡាស់ទៅហើយដាំអាប់ឌុឡាទៅហើយចាក់សាំងពេញហើយជើងល្បីក៏ប្រញាប់ប្រាប់បដូរកែងហើយជើងល្បីបដូរកែងពីជើងល្បីទៅលើអាប់ឌុឡាបាទទាត់ជើងក្រោមអូយបើជើងនេះពីជើងល្បីយ៉ាងម៉េចដែរអត់អីអូយកាប់ចានស្ដាំបាញ់បាញ់នេះល្អមែនទេពីជើងល្បី ចង់អត់ស្រួលវ៉ៃហើយពីញាក់ដើរចូលញាក់ដើរចូលដាក់ដើរចូលលោកដេកចូលទៅទៀតហើយហើយដើរចូលដដែលពីអាប់ឌុលឡាទៅលើជើងល្បីលោកជួយទៅដល់ស្ដាំមួយទៀតពេញអូយទៅទៀតឆ្វេងមួយទៀតកញ្ឆក់មួយមួយគាត់ជើងក្រោម ទៅទៀតហើយទៅទៀតហើយទៅទៀតហើយឆ្វេងទៀតទៅទៀតហើយទៅមកជង្គង់ហោះអូយអូចេះមកចប់លោកអើយបាទពេញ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 ហោមួយបាទទៅទៀតហើយទៅទៀតហើយកែងតាមគោលដាក់ចូលទាត់ជើងក្រោមយើងទៅចូលវិញពេលនេះផ្សេងចេញ ហើយពីអ្នកដើរចូលពីជើងល្បីជើងល្បីអ្នកដើរចូលដើរចូលជើងល្បីជើងល្បីដើរចូលជើងល្បីដើរចូលជើងល្បីដើរចេញពីជើងល្បីយកគុំពីជើងល្បីវ៉ាជើងលោកអញ្ញាដាច់និយាយចេញហើយទៅដើរចូលទៅដើរឆ្វេងស្ដាំឆ្វេងស្ដាំតែបុតស្ដាំមកវិញដើរចូលជើងល្បីអាប់ឌុលឡាវៃមកអត់ខ្លាចទេដើរឆ្វេងពីអាប់ឌុលឡាដើរចូលដើរចូលទៀតដើរចូលទៀតតមកមួយ ទៅញ៉ាំដាក់ជន់ទាត់ជើងក្រោមបោះទៅជង្គង់អាប់ដុល្លាអាប់ដុល្លាអាចធ្វើបានចឹងណាលោកបាច់ដាក់ដៃស្ដាំមកវិញទៀតគេស្ដាំទៅស្ដាំដល់ទៅវិញទៅគ្នាលោកអញ្ញាកដាច់និយាយចេញក៏10វិនាទីចុងក្រោយទឹកទី3គាត់ជើងក្រោមពីអាប់ដុល្លាទៅវិញហើយបាទជើងចេញពីជើងល្បីលោកឆ្វេងចប់ ចាប់ ទឹកទី ទឹកទី 3 3 end of ប្រជាជាតិកម្ពុជាបានដែរឬអត់បងប្អូនរងចាំអត់មើលទាំងអស់គ្នាមុនទៅទស្សនាការប្រកួតជាបន្តសូមអញ្ញាតថ្លែងអរគុណដល់ក្រុមហ៊ុន បាទកន្លែងនេះបាទព្យាយាមដូរកែងបាទរបស់ជើងល្វីទាត់ជើងក្រោមមួយអាប់ឌុលឡាអូយមកជើងកន្លែងនេះមកជើងកន្លែងនេះបលល្មមល្មមគឺទៅហើយអាយ៉ាចូលមកវិញបានពីរដៃកែងបត់មកវិញរបស់អាប់ឌុលឡាអាប់ឌុលឡាដើរចូលអូយកែងកន្លែងនេះកែងបត់មួយរបស់ជើងល្វីបាទមួយដៃមួយដៃមួយដៃកន្លែងចូលពេញពេញស្អាតស្អាតរបស់អាប់